ពុទ្ធសាសនិកជនជាទីគោរពនិងជាទីមេត្រីជាបន្តទៀតខ្ញុំបាទសូមអានជូននៅសមាសភាពគូប្រកួតវើជុំសន្សំពតុដើម្បីដណ្ដើមខ្សែក្រវ៉ាត់គូបូតារដូវកាត់ថ្មីជុំទី1គូទី1បងគូក្រហមគេមានអាយុ19ឆ្នាំកម្ពស់1ម៉ែត្រ63តម្ងន់68គីឡូក្រាម មានសកលនារពុំស្ពីនកដាលខុំបវើស្រុកបវើខេត្តបាត់ដំបងបាទពីសាមលើសង្វៀនដល់ធ្លាប់ឆ្លងកាត់ 68 រដ្ឋាភិបាលក្លឹបអាណាចក្រគុនខ្មែរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍នឹងណែនាំអស្គាល់អ្នកផ្ដាល់មកពីខេត្តបាត់ដំបងសំបូរសាអែប្រះរាជាណាចក្រកម្ពុជារឺភូលីរៀបអង្គគៀវគិស្លៀកខោពណ៌ខៀវ វៃ28ឆ្នាំកំពុងមួយម៉ែត្រ63ដូចគ្នាទៅនឹង68គីឡូក្រាមដូចគ្នាដែរមានសុខកំណត់នៅស្រុកខេមរៈខេត្តឧត្តរធានីបទពិសោធន៍នៅលើសង្វៀន129ដង89ដងបែត29ឆ្នាំ23ចាញ់4ស្មើនឹងធ្លាប់ពុទ្ធគូប្រគួនឲ្យសន្លប់28ដងនៅលើសង្វៀនប្រគួតចុងក្រោយជួបនឹងជនជាតិថៃដូចគ្នាចាញ់ដោយពិន្ទុ ថ្ងៃបង្គំគ្រូបតីតនេះគឺប្រលាក់ពណ៌សីមាគ្រូបង្គំបច្ចុប្បន្នកលោកខាន់ទេវឹកហាត់ក្នុងក្លឹបនីតិសមុយអលូវសេនីកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់មកពីខេត្តឧបុនធានីកីឡាកររបស់ព្រះរាជាណាចក្រថៃប្រកាសភេទនីតិសមុយ ប្រជាចំប្រកាយភេទនេះគឺលើកទី1ហើយមកតាគ្នាជាមួយនឹងរិទ្ធភូលូក្នុងសង្វៀនជើងឯកលេខ1គូបូតាបាទហើយក៏ជាផ្នែកកាភិបដណ្ដើមយកមេពិន្ទុឈ្មោះទៅដណ្ដើមយកខ្សែក្រវ៉ាត់របស់គូបូតាដូចគ្នាបាទថាវិការ 5000 ដុល្លារសហរដ្ឋអាមេរិកអ្នកឈ្នះ 3000 ដុល្លារសហរដ្ឋអាមេរិកលេខ 2ដូចបានជម្រាបជូនហើយ 1500 រយលេខ 3 រូបមន្តងារងារសម្រាប់ការប្រកួតឈ្នះ3ចាញ់1មិនមានស្មើនៅលើសង្វៀនហើយយើងជ្រើសរើសកម្ពុជាពីររូបស្ថិតនៅក្នុងលំដាប់កំពូលទី1ទី2ជ្រើសរើសលំដាប់កំពូលរបស់ថៃលេខ1និងលេខ2ហើយទៅធ្វើការប្រកួតបន្តទៀតនៅវគ្គពាក់កណ្ដាលបច្ចុប្បន្ននេះគឺជារូបមន្តដែលបានចងក្រងដែលបានរួមគ្នាជាមួយមន្ត្រីសហព័ន្ធទូរទស្សន៍បាយ័ននិងកីឡាករទាំង 8 រូប បានយកចិត្តទុកដាក់នៃការបង្កើតរូបមន្តនេះសម្រាប់គ្នាជាឯកច្ឆន្ទទស្សនិកជនជាទីមេត្រីសង្វៀនរបស់យើងបានទទួលការឧបត្ថម្ភពីក្រុមហ៊ុនកសិកម្មគូបូតាដែលជាក្រុមហ៊ុនកសិកម្មនាំមុខគេរបស់ពិភពលោកសម្បូរបែបតាំងពីការងាររៀបចំនៃស្រែចម្ការការងារដាំដុះនិងការងារប្រមូលផល គូបូតាតែងតែរិះរោចនៅរបបសម្ដែងថ្មីថ្មីដើម្បីបំពេញតម្រូវការប្រជាកសិករធ្វើយ៉ាងណាឲ្យទទួលបាននៅទិន្នផលខ្ពស់ទទួលបាននៅភាពរីចម្រើនជីវភាពទូទាឲ្យស្របពេលជាមួយនោះក៏ធ្វើឲ្យចំណីអាហារនៅលើពិភពលោកមានសុវត្ថិភាពសំខាន់បំផុតគូបូតាមានភ្នាក់ងារចែកចាយទូទាំងប្រទេសដែលនៅជិតគេហដ្ឋានរបស់លោកអ្នកងាយស្រួលរកងាយស្រួលទិញ ព័ត៌មានបន្ថែមសំចូលទៅកាន់Facebook Page របស់គូបូតាកម្ពុជាក្លឹបជាការស្រេចឬក៏ទូរស័ព្ទទៅកាន់លេខហតឡាញអត់គិតថ្លៃគ្រប់ប្រព័ន្ធទូរស័ព្ទរបស់គូបូតាគឺ08 72 77 រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រតែប៉ុណ្ណោះមកប្រាប់ពីព្រឹកដល់ម៉ោង5ល្ងាចគូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតអាចតាមបង្គំគ្រូបញ្ចប់ទៅហើយ បៃតូនរួមមកគេរត់ពូលឬក៏ប្រកាយភេទកតិការបស់ឡៃស៊ីណាតជម្រាបជូនយ៉ាងក្បោះក្បាយហើយសម្រាប់ការប្រកួតមិនរំលោភបំពានខាងបៃប្រដាប់ការពារពីរលីក្បាលវាយកញ្ចឹងកហើយនិងលក្ខខណ្ឌផ្សេងៗទៀតត្រូវបានអនុវត្ត
ព្រះអាចក្របរិទ្ធភូលគឺសពអរបស់គេឧជរិទ្ធបាទឧជរិទ្ធនេះមារយានេះសុខភាពមិនអំណោយផលសោះក្រុមពវៀនផងបាទសុខភាពគឺមិនពេញលេងទេធ្វើការប្រកួតប្រជែងមិនសុខខ្លាំងប៉ុណ្ណាទេទីពីរខែមុនមកបាទតែចាចង់ឧជាឧជាឧជាចាញ់កូនមកទេឧជរិទ្ធយើងទី
chuột tay cho đập lù và đứt bạc chuột với thái giả chân mà chuột chuột mặt sẵn ôi chuột của chân có đứt bạc lù và bây chương hà ôi bạc lù cây nhau hả rồi cài phép bạc lù nơi tay nhầm chuột chuột chiếc và ôi chuột lo mà lên chuột bạc lù bạc giác mên tiền và chuột chuột bỏ kia chuột sợ hãi nè chuột mà lại bạc lù lo nè lúc năm mười mươi chuột chuồng tiếp ơi chuột xong ấy ba bây giờ bây giờ anh đây cú lú ở bây giờ đây cú lú đang ai cười đang quát cái nào mà ơi rồi mười là tí tiếp mười là tí tiếp bàn chấp cao bằng cốt tập tí phi à quát kéo bao bằng cái phép cú lú mặt sang năm câu xong quát chuồng tiếp chắp vào đây là cú lú ôi tụt trang sang bên còn trang sang bên cú bà ta thế này chuồng mà đây lo nè ai ơi chẳng sớm mà đây bà phụ lù tọa tới tọa màu tọa chuối tọa cái áo mắt chuối nó mà bà chơi phết phụ lù bao giờ trời à đu ni tư ta xa hà bên à tọa trên quay trên ba trang mắt sẽ làm bà phụ lù tọa chuối nó mà bà chơi phết chú cung tọa cái áo mắt phụ lù ต่อกาประเพื่อเดือดสายเพลงจอดเท้าปีกับนาคือจอมขมายแต่มร้องปีกับนาคือมาอันจังประเทศไม่ประกาศเพชรตอบจึงช่วยไอริคลูดาโจมาจึงช่วยประกาศเพชรปีนี้กระทับเมียบเป็นกระดิบกระแตกาประคุกันโดยขี้เหร่ตีปุ้ยจึงช่วยรอประกาศเพชรไม่เรียงขลุ่นปุ้ยจึงช่วยประกาศเพชรเรียนขลุ่นปุ้ยจึงช่วยประกาศเพชรទី4 រោនផងទី3ពលូត្រូវប្រកាយភេទត្រូវរត់ពីដងបាទគាត់ឲ្យបាទឈូដៃឥឡូវចាំមើលពលូសម្រាប់បានទេកែរបស់ពលូមកមិនសម្រាប់ទេអាចនឹងយ៉ាប់របស់ប្រកាយភេទហើយសម្រាប់ពលូបាទយ៉ារូបភាពជូនដល់មកសម្លាញ់បាទអ្នកចាន់លីមកចាន់កម្លាំងត្រូវ9ក្រោយភេទលោកសំផងបាទថ្ងៃនេះគឺ
ពុទ្ធជាទស្សនាការប្រគល់បណ្ដាគុណខ្មែររបស់សាលីទូទៅរយ៉ាន់ហើយបាទក្រុមប្រមែនទៅសំអរគុណដែលគ្រប់គ្រងគុណខ្មែររបស់សាលីទូទៅរយ៉ាន់បាទយ៉ាងអរកាច់ទៅវិញបាទហើយចៅជូនលោកបុកពុកម៉ែបងប្អូននៅកំពង់ស្វាយផងបាទកំពង់ស្វាយក៏ចូលចិត្តនេះបណ្ដាលបាយ័នណាស់នឹងក្រុមសិស្សសាលាពូទាំងប្រទេសបាទចូលចិត្តណាស់គឺបណ្ដាគុណខ្មែរបាទ ប្រកាយភេទបាទលូបើសិនជាបើកដៃទៀតគឺត្រូវប្រកាយភេទគាត់ធ្វើហើយចូលឲ្យចាប់កាយគាត់ឈើអើយចាប់អោបជាប់ប្រកាយភេទបាទបើសិនជាពជាប្រកាយភេទបាទគាត់ជួយរបស់គេល្អណាស់បាទមិនបាច់ទេបាទតែគឺថាដៃដៃក៏ត្រូវតែបាក់ដែរបាទឲ្យតែឲ្យគាត់មួយឆ្នាំទេអូលូចូលឲ្យកាយគាត់ឆ្នាំអើយ ប្រកាយភេទបាទមុខកលាទៅទៀតបាទសុំកសាលអធិរាជបលូអូទាត់ឆ្វេងរបស់ប្រកាយភេទប្រកាយទាត់ឆ្វេងមែនបលូមួយមួយបាទបាទមានស្នាមឲ្យបលូហើយស្នាមបាទទាត់ឆ្វេងរបស់ប្រកាយភេទទាត់ឆ្វេងទៀតចូលកែងចាប់អោបជាប់បលូធ្វើមួយបាទមិនបានឡើយជួយគេអាយ៉ាកណ្ដាប់បបែក ដល់កក្រៅទៅកក្រៅទៅហើយបាទថ្ងៃនេះសង់មូនគូបតាបើរដូវកាថ្មីក៏ពេលទឹកមិនហុកសឹកអីក្លាអូយឡានណាមកដៃមិញប្រកាយភាពចង់សើដែរកែរបស់ពលូហើយបាទចាប់អោបទៅវើឡៅស៊ីណាបបៃសិនគូក្រៅចាន់ដូនលឿនរត់តែកក្រៅទៀតហើយទៅយកដល់ពលូកំរោអើយ ទៀតទាត់ឆ្វេងមកឆ្វេងឆ្វេងអូពីដៃបពុលូហើយបកាយភេទចង់យ៉ាក់ទៅទៀតហើយអូលូចូលកែងមកឆ្នាំមួយជុំគង់របស់បកាយភេទបាទបពុលបាទ20វិនាទីទឹកចុងក្រោយទឹកទី4បាទពលូតាមហើយពលូតាមហើយអូលូ ចូលទៅទៀតទេប្រកាយភេទចូលអាចជុំឆ្វេងចាប់ទឹកទី4បាទបាទពិសេសគឺបងប្អូននៅប្រាសាទតមន់នៅប្រាសាទព្រះវិហារប្រាសាតតាក្របីបាទពិសេសលោកមេវិជ្ជាការមេវិជ្ជាការរងកងកំភ្លើងធំបាទវិរៈសនាតូចលេខ42ប្រាសាតតមន់ជុំគ្រាថាពេញចិត្តណាបាទដល់ជើងឯងលើមួយគូបតានេះ បាទមើលភ្លេចបាយភ្លេចទឹកអើយបាទតទៅទៀតបាទប្រគល់រិទ្ធភូលូចូលបាទទឹកនេះគេហៅថាមានអ្នកសិបប្រាប់រិទ្ធភូលូថាគុំឈោឲ្យគេជគុំរិទ្ធភូលូកាយគ្រាជគុំរិទ្ធភូលូទគុំថៃបាទបោះជគុំទៅមកជង្គង់មើលបាទអ្នកបាត់ដំបងឲ្យកម្លាំងចិត្តមួយមើលអ្នកបាត់ដំបងកំពុងទៅមើលនៅតាមទូរទស្សន៍ឬក៏ Facebook Page បាទដល់ចូលរបស់រិទ្ធភូលូរិទ្ធភូលូជួយជើងរបស់ថៃជួយរបស់រិទ្ធភូលូបាត់បាល់ឡានហ្នឹងបាទធ្វើលើមើលសោប្រះរៀមអន្តនុពន្ធភ្នំឬក៏បាទហនុមានជ្រៃបពុះឬក៏មច្ឆាកលែងខ្លួនរិទ្ធភូលូបាទក្បាច់ពិសេសទៅណាអស់ហើយ ជើងចាប់ដាវរទៀតមួយជើងក្រោយរបស់រិទ្ធភូលូមួយជើងជ្វេងរបស់ថៃឆ្កុំថៃបាទអាយ៉ាប្រកាយភេទតាមមិនហួតទៅរបស់បានបាទមុខខ្មៅមកខាងមិនបញ្ជាក់ថាអូអូនៅដៃរបស់ថៃជួយមិនដៃដល់ណាបៃទឹកឆែមកជើងជ្វេងរបស់ថៃបាទរិទ្ធភូលូប៉ះស្មាត់ធំឆោឲ្យថៃគាត់មិនទឹកទេបាទអូយទេសើ សំលេងសទោសទៅណាបាទកែជួយរិទ្ធភូលូលើស៊ីណារយ៉ាងដល់ឲ្យវាយបន្តទៀតចូល
ជួនកូនយើងគូបតាជាអ្នកឧបត្ថម្ភផ្នែកមុខនៅក្នុងនីតិនេះមួយជុំជួយថៃរិទ្ធិភ្លូអបកតដៃបច្ចេកទេសជុំថៃបាទបច្ចេកទេសខ្លាំងដូចគ្នាពីនេះរនៅកាលនេះយើងជឿថាបាទគាត់ជឿក៏ក្រាក់ហើយបាទផលសុផនចាត់មួយដឿនធុនចំតារិទ្ធិភ្លូនេះអាចបានថៃ 4 รูปนี่จ้องอ้อทำไมเตือนจ้องเอาดิมาช่วยช่วยรบไทยจับอาบกายเกลี้ยงประเวลมาจุ่มมาใบเตือนวินิจฉัยเตือนไทยเตือนทหารบ่าดาวโจรบ่าวบ่าวเนี่ยเนี่ยดึงเงียบจมูกเรียกลุ้นแต่เรื่องพลูฮักไปโดยจะจ้องอ้อจมูกอย่างไรบ่าดาวเทียบบ่ามันประตูขึ้นดอกขาเร่มือเตือนจับผู้เจอเรื่องพลูจับหายบ่าบ่าใบเชิง អបាត់ទៅហើយបាទពេលវេលាថយក្រោយចាំតវ៉ៃជួងទៅចាំមើលទៅបន្ទុកបានទៅលើរ៉េតភូលូឬក៏ប្រាខៃទេត្រូវបានបញ្ចប់បាទបញ្ចប់ទៅហើយយកឱកាសនេះក៏សូមជម្រាបដល់បងប្អូនទូរទស្សន៍នេះជនជាកសិករទូទាំងប្រទេសពិសេសបងប្អូនអ្នកដែលនិយមកណ្ដាលគូបូតានេះក៏ព្រឹកបើកស្ដាប់នាទីបាទនៅក្នុងវិទ្យុ របស់ខ្ញុំបាននឹងអត្ថាធិប្បាយជូនរាល់ព្រឹកម៉ោង6ព្រឹកដល់ម៉ោង9ព្រឹកបាទពីគ្រឿងយន្តកសិកម្មគូបូតាពីសមាសភាពបដាលជើងឯកលេខ1គូបូតាហើយនាទីយល់ដឹងអំពីចរាចរណ៍ព័ត៌មានទាន់ហេតុការណ៍ព័ត៌មានប្រចាំថ្ងៃក៏ព្រឹកបើកស្ដាប់វិទ្យុប្រជាជន FM 96.00បាទខ្ញុំបាននឹងអត្ថាធិប្បាយលម្អិតជូនបាទថាតើសប្ដាហ៍ក្រោយអ្នកណាវាយជាមួយអ្នកណាលម្អិត ពីដើមរហូតដល់ចប់ពីព្រោះថាយើងមានពេលវេលាច្រើនបាទភាពការប្រកួត 3 ទឹក 4 ទឹក 5 ទឹក បញ្ចប់ដោយជោគជ័យលទ្ធផល 3 ពិន្ទុបានទៅលើមង្គលក្រហមឬក៏ខៀវបាទព័ត៌មានលម្អិតរបស់គូបូតាចូលទៅកាន់ Facebook Page របស់គូបូតា Club Basak AM បាទសរខេណាបងប្អូនបាទគូបូតាកម្ពុជាក្លឹបជាការស្រេចលោកអ្នកនៅបានឃើញអំពីគ្រឿងយន្តកសិកម្មគូបូតាគ្រប់ប្រភេទទាំងអស់ ជំរុញ3ពិន្ទុបានទៅហើយ3ពិន្ទុសំណាក់ពិន្ទុទុកឲ្យហើយប៉ុន្តែមិនទាន់ហ៊ានសមាសភាពប្រកាសទេសំណាក់ឲ្យហើយតែម្ដងទៅប៉ុន្តែជំរុញសំណាក់ដូចជាផលជាទូជាស្ដាប់បង្កកភីវកីឡាករថាថេនេះទៅសមុយ ជ្នះកីឡាករបង្គោលក្រហមតទៅពិន្ទុបាទប្រកាសភេទចៃនេះគឺជា